ប <Sess> ាក់ផ្ទៀងទឹកកកនៅលើភ្នំហិម៉ាឡៃសម្រាប់មនុស្ស10នាក់ប៉ូលីសបាននិយាយនៅថ្ងៃពុធទី5ខែតុលាថាមនុស្សចំនួន10នាក់ត្រូវបានបញ្ជាក់ថាបានស្លាប់បន្ទាប់ពីការបាក់ផ្ទៀងទឹកកកបានវីរប្រហារអ្នកឡើងភ្នំនៅហិម៉ាឡៃប្រទេសឥណ្ឌាគណៈសមាជិកពេស្កកម្ម18នាក់ផ្សេងទៀតនៅបន្តបាត់ខ្លួននេះបើយោងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី5ខែតុលាឆ្នាំ2022 secret ថ្លែងការបាននិយាយថាក្រុមនេះមានសិក្ខាកាមឡើងភ្នំចំនួន34នាក់និងគ្រូបង្រៀនចំនួន7នាក់បានជាប់នៅក្នុងផ្ទះទឹកកកនៅម៉ោង8:45នាទីព្រឹកម៉ោងនៅក្នុងស្រុកកងកម្លាំងអាកាសឥណ្ឌានិងទីភ្នាក់ងារគ្រូមហន្តរាយក្នុងតំបន់បានខិតខំប្រឹងប្រែងជួយសង្គ្រោះមុនពេលប្រើថ្្លាក់ខ្លាំងនិងភ្លៀងថ្្លាក់ខ្លាំងជាងនេះប៉ុន្តែពួកគេត្រូវបង្ខំឲ្យបោះបង់ចោលការស្វែងរកពេញមួយយប់ដោយសារប្រើថ្្លាក់ខ្លាំងពេក កំពុងកម្លាំងប៉ូលីសរដ្ឋឧតតរខណ្ឌបាននិយាយនៅលើបណ្ដាញសង្គម Twitter ថាបន្ទាប់ពីប្រតិបត្តិការបានបន្តឡើងវិញនៅពេលព្រឹកក្រុមជួយសង្គ្រោះបានរកឃើញសាកសពចំនួន10នាក់រហូតមកដល់ពេលនេះមានមនុស្ស14នាក់ត្រូវបានជួយសង្គ្រោះពីកន្លែងនៃការធ្លាក់ប្រិលដែលមានកម្ពស់ប្រហែល4900ម៉ែត្រពីលើ ниво ទឹកសមុទ្រហើយប៉ូលីសបាននិយាយថា5នាក់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យស្រុកនៅខេត្តឧតតខាស៊ី